ែងចង់កេះតង់រួមបត់នេះថ្ងៃបនចូលឆ្នាំចាំឆាប់លឿនឡើងចែអើក្រហមអញ្ជើញឡើងរួមជាគូនឹងខ្ញុំព្រោះរៀងចែសែនសំដាច់ទេចែហែម៉ាប់សាច់ហាប់គាត់ឡើងស្រុកដីក្បាច់នេះចេញថ្មីអីលួយម្លែទេអញ្ចឹងតាដឹងទេមកជួញឆាប់